there. Subscribe to my channel. And also Samdech Techo Hun Sen appeal new ឲ្យ ពល រដ្ឋ រក្សា ភាព ស្ងប់ ស្ងាត់ ជុំវិញ កោះ កូត តំបន់ ទួល ស៊ី គ្នា កម្ពុជា ថៃ ក្នុង នាម ជា អតីត នាយក រដ្ឋ មន្ត្រី កម្ពុជា Samdech Techo Hun Sen បច្ចុប្បន្ន ជា ប្រធាន ព្រឹទ្ធសភា បាន appeal new ឲ្យ ប្រជា ពលរដ្ឋ រក្សា ភាព ស្ងប់ ស្ងាត់នឹងឃ្លាតឆ្ងាយពីការធ្វើបាតកម្មតាក់ទងនឹងកោះកូតដែលជាតំបន់ត្រួតស៊ីគ្នារវាងកម្ពុជាថៃគណៈភិកីទាំងពីរកំពុងប្រើយន្តការដោះស្រាយដោយសន្តិវិធីការអំពាវនាវជាបន្តនេះបន្ទាប់ពីក្រុមជ្រុលនិយមកម្ពុជាដែលជ្រួតក្រៅនៅក្រៅប្រទេសនិងក្រុមជ្រុលនិយមនៅប្រទេសថៃកំពុងរុញស្ថានភាពកោះកូតឲ្យឡើងកម្ដៅដែលអាចឈានដល់ការធ្វើបាតកម្មឬប្រឈមអាវុធដាក់គ្នានៅតំបន់ព្រំដែនកោះកុតគឺជាតំបន់ត្រួតស៊ីគ្នារវាងកម្ពុជានិងថៃហើយតំបន់នេះត្រូវបានចរចាតាំងពីចំនួនអតីតនាយករដ្ឋមន្ត្រីថៃជាមួយសម្ដេចតេជោហ៊ុនសែនដើម្បីពិភាក្សាគ្នាលើបញ្ហាអាជីវកម្មខួងយកប្រេងប៉ុន្តែមិនទាន់បានសម្រេចជាផ្លូវការណាមួយទេមកដល់ពេលបច្ចុប្បន្ននេះអញ្ជើញជាព្រះរាជតំណាងព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថរោដមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងពិធីបើកអនុសមវចនៈមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី32នៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024នេះសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានស្នើដល់ជនរួមជាតិកម្ពុជារក្សាភាពស្ងប់ស្ងាត់ជុំវិញបញ្ហាកោះកុតសម្ដេចបានថ្លែងថាគេកំពុងដាក់បញ្ហាកោះកុតដែលអាចឈានដល់ការផ្ទុះអាវុធនៅតាមព្រំដែនក៏អាចថាបាននៅក្នុងប្រទេសថៃក៏មានក្រុមជ្រុលនិយមមួយក្រុមបង្កើតឡើងរឿងកោះកុតឥឡូវនៅក្នុងប្រទេសរបស់យើងត្រូវបានពួកនិយមជ្រុលនៅក្រៅប្រទេសអំពាវនាវឲ្យធ្វើបាតកម្មដើម្បីទាមទារយកកោះកុតអញ្ចឹងខ្ញុំចាំមើលថាតើប្រជាពលរដ្ឋរបស់យើងកើតយ៉ាងម៉េចក្នុងដូចនេះសម្ដេចអំពាវនាវឲ្យពលរដ្ឋកម្ពុជាទុកលទ្ធភាពឲ្យរាជរដ្ឋាភិបាលធ្វើការចរចាជាមួយនឹងរដ្ឋាភិបាលថៃសម្ដេចតេជោបានបញ្ជាក់តំបន់កោះកុតថ្នាក់ដឹកនាំកម្ពុជាថៃកំពុងជជែកគ្នាដោយសន្តិវិធីគណៈក្រមជលនិយមកំពុងរុញឲ្យប្រជាជនកម្ពុជាធ្វើបាតកម្មដើម្បីរុញរដ្ឋាភិបាលឲ្យប្តឹងទៅតុលាការអន្តរជាតិសម្ដេចបន្តថាតើដល់ពេលហើយឬនៅដែលយើងត្រូវនិយាយទៅកាន់តុលាការអន្តរជាតិហើយគ្រប់គ្រាន់ដើម្បីឈ្នះទេមិនមែនជាបញ្ហាតូចតាចទេការមើលមុខគ្នាមិនត្រង់រវាងប្រទេសជិតខាងដែលនៅជាមួយគ្នាមិនមែនជាបញ្ហាធម្មតាទេដំណាក់កាលនេះស្ថិតនៅក្នុងដំណាក់កាលចរចានៅឡើយអត់ទាន់បានត្រូវរូវគ្នាទេសម្ដេចតេជោបានអញ្ដឹងទៀតថារឿងកោះកុតមិនមែនជាបញ្ហាផ្ទៃក្នុងកម្ពុជានោះទេក៏ប៉ុន្តែជារឿងដែលអាចឈានទៅដល់ការផ្ទុះអាវុធប្រសិនបើយន្តការទំនាក់ទំនងកំពុងធ្វើដំណើរយើងមិនទាន់ដល់ការសម្រេចចិត្តណាមួយកម្ពុជានិងថៃហេតុអីបានដូចឲ្យមានបាតកម្មនៅទូទាំងប្រទេសសម្ដេចថ្លែងថាសូមបងប្អូនប្រជាពលរដ្ឋពិចារណាជ្រើសរើសយកមួយណារវាងការញុះញង់ឲ្យមានអំពើហិង្សាទាំងក្នុងជាតិនិងទាំងជាមួយប្រទេសជិតខាងស្លាកស្នាមសង្គ្រាមនៅព្រះវិហារនៅប្រាសាទតាមន់តាក្របីមិនទាន់បានបញ្ចប់ផងទេនៅការឈឺចាប់របស់ប្រជាពលរដ្ឋទាំងពីរទៅលើបញ្ហាបាត់បង់ឬការរបួសស្នាមនៅក្នុងសមរភូមិគួរជម្រាបថាសម្ដេចតេជោហ៊ុនសែននិងសម្ដេចវិជ័យសេនាទាបាញ់ធ្លាប់បានធ្វើដំណើរទៅកាន់កោះកុតអំឡុងឆ្នាំ1990